ក្រសួងមហាផ្ទៃកំពុងបង្កើនចំនួនក្របខ័ណ្ឌមន្ត្រីនគរបាលទៅឲ្យប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់ឲ្យកាន់តែច្រើនបន្ថែមទៀតដើម្បីធានាសន្តិសុខស្ថាប័នធ្ងន់និងមូលដ្ឋានឲ្យមានភាពល្អប្រសើរថ្លែងក្នុងពិធីសំណេះសំណាលនិងសួរសុខទុក្ខសិស្សនីនគរបាលសិស្សនីនគរបាលរងវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលចំនួនទី15លើកទី2នៅសាលានគរបាលភូមិភាគ2ខេត្តកំពង់ចាមនាព្រឹកថ្